បងប្អូនរួមជាតិជាទីគោរពប្រាប់អានព្រឹត្តិការណ៍នៅក្នុងមាតុភូមិរបស់យើងមានកម្ដៅកាន់តែខ្លាំងមែនទែនហើយដូច្នេះនីតិខ្មែរត្រង់ឡើងចាំបាច់ត្រូវតែដាស់សតិស្មារតីបងប្អូនរួមជាតិឲ្យនាំគ្នាងើបឡើងហើយមើលឲ្យចំបញ្ហាធំរួចនាំគ្នាប្រឹងប្រែងជួយរកដំណោះស្រាយជួយស្រោចស្រង់មាតាកម្ពុជារបស់យើងឲ្យបានរួចពីអំពើក្បត់ជាតិនៃពួកបំផ្លាញជាតិដែលបងប្អូនបានស្គាល់និងបានឃើញជារៀងរាល់ថ្ងៃស្រាប់ហើយខ្ញុំនិយាយមកដល់ចំណុចនេះបងប្អូនពិតជាដឹងថាខ្ញុំចង់សម្ដៅទៅលើបុគ្គលណានោះហើយជារៀងរាល់ថ្ងៃពេលបើកភ្នែកឡើងតើបងប្អូនបានចាប់អារម្មណ៍ទៅលើអ្វីដែលនៅជុំវិញខ្លួនបងប្អូនដែរឬទេបងប្អូនពិតជាបានឃើញនិងបានជួបនូវបញ្ហារាប់សិបចម្ពោះនៅពីមុខបងប្អូនមិនខានបញ្ហាធំធំចម្បងគឺរបបគ្រប់គ្រងនៅក្នុងរបបលេរីឆានហ៊ុនសែនបានធ្វើឲ្យសង្គមបរិយាកាសមានភាពតានតឹងនៅក្នុងចិត្តរបស់ប្រជាពលរដ្ឋទូទាំងក្រីក្រខ្វះព្រឹកខ្វល់ល្ងាចព្រីព្រួយមិនដឹងទៅរកអ្វីយកមកបំពេញក្រពះរបស់គ្រួសារដែលកំពុងស្រេកឃ្លានមានបងប្អូនមួយចំនួនដែលគ្មានដើមទុនអាចនឹងទៅរកស៊ីលក់ដូរនឹងទីបាននោះក៏នាំគ្នាទៅរករឹសកកាយនៅកន្លែងចាក់សំរាមដើម្បីស្វែងរកចំណីអាហារដែលគេបោះចោលយកមកទទួលទានដើម្បីរស់បងប្អូនខ្លះដាច់ចិត្តកាត់គេកាត់ខ្មាស់ទៅអង្គុយចាំសុំទានពីសប្បុរសជននៅតាមទីផ្សារនិងតាមទីប្រជុំជនក្រនបានប្រាក់បន្តិចបន្តួចយកទៅទិញចំណីចំណុកខ្លះមកទទួលទានមានបងប្អូនមួយចំនួនធំបានជួបប្រទះនឹងគ្រោះផ្សេងផ្សេងដោយទុកចិត្តបលចងការប្រាក់ពីធនាគារដល់ពេលមានវិបត្តិនិងមិនសូវយល់ពីរឿងចងការប្រាក់ពីធនាគារនេះច្បាស់លាស់ផងហើយនៅពេលធនាគារទារបំណុលរកអ្វីសងធនាគារមិនបានក៏ត្រូវធនាគាររឹបអូសយកដីធ្លីអស់ពីខ្លួនដូច្នេះដើម្បីរស់ក៏ត្រូវតែធ្វើចំណាកស្រុកទៅរកលក់ពលកម្មនៅប្រទេសជិតខាងមាននៅប្រទេសសៀមប្រទេសម៉ាឡេស៊ីប្រទេសសហមូរីប្រទេសកូរ៉េខាងត្បូងឡាក់នេះជាសោកនាដកម្មនៃប្រជាពលរដ្ឋខ្មែរក្រីក្រនៅក្នុងរបបលេរីឆានហ៊ុនសែនបច្ចុប្បន្ននេះហើយតាមស្ថិតិនៃប្រជាពលរដ្ឋខ្មែរដែលបានធ្វើចំណាកស្រុកទៅលក់ពលកម្មនៅបរទេសមានជិត2លានអ្នកទៅហើយនេះមិនមែនបង្ហាញថាប្រជាពលរដ្ឋខ្មែរសប្បាយចិត្តនឹងធ្វើចំណាកស្រុកទៅលក់ពលកម្មនៅបរទេសនោះទេវាជាការពិតទាំងទីទាំងខ្ញុំយើងមិនពេញចិត្តចេញពីប្រទេសខ្លួនហើយទៅរកស៊ីឈ្នួលនៅប្រទេសទីនោះឡើយនេះជាមហាទារុណកម្មខាងផ្លូវចិត្តដ៏សាហាវបំផុតណាមួយបែកពីប្តីពីប្រពន្ធខ្លួនបែកពីម្តាយឪពុកខ្លួនបែកពីកូនតូចៗទៅធ្វើឲ្យបែកដូងក្រៀមក្រំគ្មានថ្ងៃបញ្ចប់ម្យ៉ាងទៀតការទៅធ្វើជាខ្ញុំវិជ្ជាជនបរទេសយើងជាគុលកោមិនទៅមានសំឡាងជាទីពេញចិត្តនៃពួកថៅកែបរទេសនោះទេគឺយើងច្រើនតែជួបនឹងការមើងងាយមើលថោកពីសំណាក់ថៅកែបរទេសនោះជាដរាបការដែលយើងជាប្រជាពលរដ្ឋធ្វើចំណាកស្រុកបានសងព្រេងលួចចូលទៅលក់ពលកម្មនៅប្រទេសដទៃនេះយើងបានជួបនឹងឧបសគ្គរាប់រយចម្ពោះមានការរត់គេចពីប៉ូលីសម្ចាស់ស្រុកគេដែលតាមចាប់យើងគ្រប់ពេលគ្រប់ទីកន្លែងនៅពេលខ្លះពួកយើងត្រូវគម្រោះថៃជាប្រមាថនឹងវាយធ្វើបាបមានព្រំដែនឡាក់តែគួរស្ដាយព្រោះពួកយើងបាននៅស្រុកគេខុសច្បាប់និងបានទទួលទុកសោគ្មានព្រំដែនបែបនេះទៅហើយឯនាយករដ្ឋមន្ត្រីខ្មែរលេរីឆានហ៊ុនសែនបែរជានិយាយថាគេបានរកការងារឲ្យបងប្អូនមានការងារធ្វើនៅបរទេសហើយលេរីឆាននេះបានបន្ថែមទៀតថានៅក្នុងលោកនេះប្រទេសណាក៏មានវិជាបរដ្ឋមួយចំណាស្រុកទៅរកស៊ីធ្វើការងារនៅប្រទេសដទៃដែរយើងកោតតែវាហាមាត់និយាយទៅរួចដោយអត់ចេះអៀនខ្មាស់ទេចិត្តថាបោះជាការជាក់ស្ដែងវិជាបរដ្ឋនៅប្រទេសណា
គឺអាចចេញទៅរកការងារនៅប្រទេសក្រៅបានជាងមែនតែគេទៅតាមមុខជំនាញតាមចំណេះដឹងផ្សេងផ្សេងនិងទៅតាមផ្លូវច្បាប់ត្រឹមត្រូវតែពួកយើងជាជនដាច់ពោះបាយបើនៅក្នុងស្រុកត្រូវពួកនិរិឆានដឹកនាំប្រទេសគិតតែពីអំពើពុករលួយនាំគ្នាស៊ីចាក់ច្រាស់មិនគិតបង្កើតការងារឲ្យបានគ្រប់គ្រាន់សម្រាប់ពលករក្នុងស្រុកហើយបែរជាមកបន្ទោសនឹងមើងងាយទៅជាប្រដ្ឋខ្លួនឯងទៅវិញបើនិយាយចំពួកអ្នកដឹកនាំប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះគ្មានសមត្ថភាពក្នុងការដឹកនាំប្រទេសទេគឺគ្រាន់តែជាក្រុមចោរឆ្លងអំណាចរួចហើយប្រើក្រោមមុខជាទេវតាថាមកជួយរកសន្តិសុខជូនសង្គមទៅវិញដូច្នេះសម្ដីរបស់ពួកមេបោកទាំងនេះយើងជាប្រជាពលរដ្ឋខ្មែរមិនអាចទទួលយកបានទេទន្ទឹមនឹងប្រជាពលរដ្ឋខ្មែរជាមួយជំនាញប្រទេសស្ទើរអត់បាយស្លាប់ស្រាប់តែកូនរាជឋានហ៊ុនសែនគឺហ៊ុនម៉ាណីបង្កើតគំនិតបោកប្រជាពលរដ្ឋខ្មែរធ្វើក្រមាវែងជាងគេនៅលើពិភពលោកមានបណ្ដោយដល់ទៅ 1,000 ម៉ែត្រហើយបញ្ចូលក្នុងបញ្ជីកំណត់ត្រាមួយអាចបំលែងកំណត់ត្រាឯកតកកម្មពិភពលោកនេះបានបង្ហាញឲ្យឃើញថាពូជត្រកូលហ៊ុននេះតាំងពីឪរហូតដល់កូនគឺមានកំណត់មកវាខ្មែរនៅគ្រប់ករណីទាំងអស់កាលពីមុនកន្លងមកហ៊ុនម៉ាណីបានផ្ដើមកំណត់ធ្វើនំអន្សមយៈម្ដងហើយតែយើងសុំសួរទៅកូនបិសាចហ៊ុនសែនថាតើវាមានប្រយោជន៍អ្វីទៅដែលអ្នកឯងបានយកវត្ថុធាតុដើមរបស់ខ្មែរហើយយកទៅធ្វើឲ្យខុសមាត់ខុសទម្លាប់បែបនេះនេះគ្រាន់តែជាល្បែងរបស់ពួកអ្នកឯងធ្វើឡើងដើម្បីតែបោកប្រជាពលរដ្ឋខ្មែរមួយចំនួនដែលមានគំនិតទន់ខ្សោយតែប៉ុណ្ណោះចុះបញ្ហាធំៗមួយកំណត់ទៀតមិនក៏មិនគិតធ្វើផងឬមួយអ្នកឯងធ្វើនេះចង់លាក់បំបាំងនៅរឿងអាស្រូវដែលសង្គម Facebook បានលាតត្រដាងពីចរិតពីរបស់ឯងដែលបានបំពេញទៅលើនារីទន់ខ្សោយឬអីបើឯងពូកែមែនគួរណាស់តឯងចូលទៅប្រឡូកក្នុងវិស័យការពារអំពើពុករលួយផ្សេងទេការកាប់បំផ្លាញព្រៃឈើដែលឪពុកឯងបានសន្យាថាកាត់ក្បាលបើកាលណាការពារព្រៃឈើមិនបានឥឡូវនេះព្រៃឈើរលីអស់ហើយតើឯងដឹងដែរឬទេចុះបញ្ហាទ្រេសតែកសិករខ្មែរធ្វើកសិកម្មពឹងតែលើមេឃនោះមិនក៏ឯងមិនទៅជួយរួមជាមួយនឹងក្រសួងកសិកម្មជួយជីកប្រឡាយទឹកជូនប្រជាកសិករធ្វើស្រែឲ្យបាន2ឬ3ដងក្នុងមួយឆ្នាំទៅម្យ៉ាងទៀតបើឯងមានថវិកាហ៊ូហៀមិនក៏មិនធ្វើកម្មាខ្មែរធម្មតាចែកជូនបងប្អូនប្រជាពលរដ្ឋក្រីក្រម្នាក់មួយទៅបើឯងចង់សំដែងធ្វើនំអន្សមយៈមិនក៏ឯងមិនធ្វើនំអន្សមធម្មតារួចចែកជូនប្រជាពលរដ្ឋទៅបរិភោគឲ្យបានគ្រប់គ្រាន់ទៅនិយាយរួមមកវិញឃើញថាប្រកូលហ៊ុននេះពូកែតែខាងបំផ្លាញជាតិលួចជាតិគ្រប់វិស័យនិងបោកប្រជាពលរដ្ឋវិវក់ដោយគ្មានការរៀនខ្មាស់អ្វីតបតសោះដូច្នេះមកដល់ដំណាក់កាលនេះបងប្អូនរួមជាតិត្រូវតែប្រកាន់នូវគោលជំហររឹងមាំមិនត្រូវចាញ់បោកពួកក្បត់ជាតិនេរិឆានត្រកូលហ៊ុននេះតទៅទៀតទេបើបងប្អូននៅតែមានជំនឿថារបបនេរិឆានហ៊ុនតែនេះអាចកែប្រែគំនិតមកដឹកនាំប្រទេសទៅរកលទ្ធិប្រជាធិបតេយ្យនោះទៅមិនរួចឡើយដូចឥឡូវនេះនេរិឆានហ៊ុនសែនបានសន្យានឹងយុវជនថាជាថ្មីថាបើគូក្បត់ពីសម្ដីគូសុំឲ្យគ្មួយគ្មួយធ្វើបាតកម្មតម្លាភូចោះក៏ហកទៀតហើយនេះបោកហើយបានដល់ដៃហើយនេរិឆាននេះនឹងប្រែកលាស់ថាត្រូវតែកំទេចចោលអាណាហ៊ានងើបបាតកម្មដូចដែលវាបានធ្វើក្នុងពេលកន្លងរួចមកហើយនោះអីម្ល៉េះហើយផ្លូវមានតែមួយគឺជាប្រដ្ឋខ្មែរទាំងអស់គ្នាត្រូវតែងើបឡើងចាប់
tiên co viên tùm lại cho kì gần ấy đau ca mình tự bọt cho nó của ông rô viên ở xa vì lì, ông đã chết bán lời cho chú mùi lần kia bọt mai dương hào cứ phụ tìm vẹn chú dương chưa tầm nào của kì về lõ ấy đi đi chàng chít mân lộ chết bọng phai chết đã chết sự kì vẹn ạc rõ phụ tìm vẹn nâng bà ra mục viên chẳng phút mần khan lời nhìn nhé tôn tư phụ các bác chết thì chúng chết phòng xa vết chút khám ai thì bộc lô rết liên chút bỏng ổn sắp thì rất mê lý giả ta ra đâm rịch đau sẽ kể đây gửi bỏ phán nâng xung lãnh nâng mọc xôm ở khuôn là bàn giới kết sắp xuống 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 vết chút khám ai thì bộc lô chết gửi bỏ phán tỏ tên ích nhằm tâm bình tỏ an chung phúc tí đập rộng bay ngày dịp thấu rồi bỏ về tiếng rứ nhạc lấy kinh thị huối chúng mua ông ca chia nô nà mà ca bì thay môn châm an đào trọng vẹ đà thà đức này dương dương khám ai lào râu tật hơi bà lì căm lẹ bòng mai ấu bòng ốn lẹ bòng kẻ ca ai kì chuân dương râu tật kích chia ních nâu bà giao ở ruông rồi bỏ bạc chỉ bị xét dương râu chốc tật căn phú xa từ dương râu riêng ca bà đây bà quân chú môi khía chạp bì bê nì tờ hãy chạp bị bê lấy lâu ní tơ, ở phục ở ruông rồi dường miền tại môi quất cứ ôm hồ. Mà hãy tỏ đến nít từ chía việc bình tỏ. Đâm bấy xâm rạch nâu cùng rôn thàn ca đào lộp luận ní, dùn Hà Nội, là miền Hồ Chí Minh chỉ mê đặng ngóm, có đạt tư dàng rồ vơ rô vi, là rôn bình chún, dù chôn khám ai chùm nuôn mười mơ nẹ, rộng phạm quán, trây phạm quán, nâng dù chôn chiếc dùn chùm nuôn tí mơ nẹ, pro mùi mơn, xoay mùi mơn, nằm dấu tờ ọp rung nào bề cẳng. Bề vì lý tờ riêng sốt, nâu mình tân cầm nọt nó lại tì. Tại nó bề nút kì mình chạy thả. Cả ná bài kì chuân chẳng buôn mơ nẹ, nì riêng chè chọc, kì nâng trâu vil trò lạc màu in đu chân vinh. Hai chú phô dùn Hà Nội, kì xoay nì thang chìa môn sạch ở hai thả. Cứ phụ ở nì hai, đại trí ả nà quất nẹ đặc ngắm bạc của mình ảnh đủ chân dàng thay đây, là mình ôm hô chìa bà thiền. Vì ai rất thiên nít mây kì bầm rong sơ tha bà nà láo nô trọng phùm châm phúc tìa. Dù chân khám ai nâng láo, râu tài riêng cả chìa mùi dù chân chết dùn chìa đại thải. Ta hai dàng đôi mất ích bàn chìa dùn Hà Nội bằng khám khám ai, nâng láo ở riêng cả bà đây bà quân cho mùa xa dùn. Cầm nít dùn Hà Nội cổ lạch chân nít. Thì bà cầm nít bùa vía tâu nâng mà nốt đà khom ông ai khăn ngon cô đàm bấy dột mau bình chô nâm. Bà bùa vía đang thả côn đà kai mau bì ở bục mà đai chết dùn vía nâng nì dê thê xa dùn bà canh tùm niêm tùm loa phát cầm nít ở riêng dùn. Địch nè chỉ xoay bà vắt nét đà kai nâu đầm nò kào y múc tài khai tới chìa dùn dàng sưu rồi mình bạch khỏng. Chúm bố mặt tệ sẽ có lúc bà tê khám ai lao nâu tài khám ai lao tại nâu khẳng khăn ông bà tê rất tài miền chiêm chua chìa chết dùn đi dễ bị xa dùn. Tại sao khám ai nâu cầm bà chìa khám ông dồn khơi bạc đi hai bàn chìa ở phục mặt ái tại tài hàm côn bọc lấy mình ai riêng ca chìa mùi dùn chìa đại khả. Phêl nè tiếng riêng chấp xa la nè dụ bái chân mặt chúng dì mình, bà rộp phơ kỳ thi bằng chọc gạ sạc xa. Vì bình chìa ở miền sân tạ gà thá bằng chạy cả rất châm ngon mệt tập hiếp dùn khám ai chìa phải xa thằng bì xa. Đại miền kỳ nhà tiếng dì nẹ tạ tái nâng làng khai sân tạ gà thá chìa phải xa khám ai. Nó phê bình chọc kỳ thi bần, bài kỳ chọn rúp rúp râu tạ làng lờ về dì ca, rùi lợi đại xăm chọc ổn mệt phơ sạch cha bà nị thiền. Tí mùi, râu đăng cun của rúp nâng xo trăng chọc qua ôm hồ. Tí phì. Râu phần rinh cô dùm hố kết bởi giáo cho ruông rồi bỏ bạc. Tí bầy, trở trên lẹ cả ai cầm băng thờ ơ, đã bàn riêng sốt trẻ đắng phí giả lá dấu bài này. Lúc chấp bí thi bình chọc vẹn sạc xa này hả ấy, miền bạc ông bởi chung mùi chưa xung ngặt thêm nằm bầy phá chung mùa, bài kê chuân thờ ơ. Bởi nụ, thăng bàn xìu, còn đâu tìm hồ đài. Mê kinh xung ngặt nâng bí xe này, cổ rào lá, bởi cá đã chung mùa nên cả nhà đã phải tránh bị thể xa dùn mọc thả tê vô đà. Các đôi chú môn này dùn viện mình. Tại đất phơ chỉ riêng rồi hồn màu. Ở tiêu hò, nó chứ nằm ở phần phần 4 rồi 2 giờ 7.
សាឡុតសបានចូលមកបម្រើបកកុំនេះឥណ្ឌូចិនមិញយ៉ាងមានឬអាចារ្យមានឬសឹងងុកមីងក៏ដូរឈ្មោះជននោះថាប៉ុលពតដែលសកលលោកទាំងមូលស្គាល់រួចហើយនៅពេលថ្មីថ្មីនេះប៉ុលពតក៏បានផ្លាស់ឈ្មោះទៅជាល្មុតរួចទៅហើយយើងនឹងតាមមើលតទៅទៀតថាបើល្មុតមិនតាន់ដល់ពេលគេសម្រាប់ទេឈ្មោះនេះនឹងច្បាស់ជានឹងដូរទៅជាស្អីមួយទៀតជាមិនខាននៅយប់ថ្ងៃទី28ខែកុម្ភៈឆ្នាំ1948យើងមិញរៀបចំពិធីជប់លៀងមួយដល់អូឡារឹកដើម្បីជូនដំណើរបេក្ខជនទាំង29នាក់ទៅរៀននៅពេកាំងជាលើកទី1ពេលទទួលទានភោជនាហារមកដល់ថាំយ៉ាងអៀងយួនហាណូយអាយុ25ឆ្នាំជាគ្រូបង្ហាត់សាលានយោបាយនេះចាប់ផ្ដើមធ្វើសំណួរដើម្បីបំភ្លឺនៅផែនការធំៗខ្លះនឹងជាសម្ងាត់បំផុតយួនថាំយ៉ាងអៀងសួរតាប្រធានមៀងវ៉ាន់ទិញថាដំណាក់កាលជាដំបូងរបស់បកកុម្មុយនីសឥណ្ឌូចិនដែលអ៊ំហូបានបង្កើតមកហើយនេះគឺត្រូវកំទេចសក្តិភូមិនៃចក្រពត្តិតើយើងត្រូវដោះស្រាយដោយម្ដេចចំពោះរាជាណាចក្រកម្ពុជានឹងឡាវដែលមានស្ដេចគ្រប់គ្រងតាទិញក្រោកឈរឡើងញញឹមព្រមទាំងវិញ្ញាណបញ្យលថាបកហូពាក្យយួនប្រែថាអ៊ំហូមានផែនការគ្រោងទុករួចជាស្រេចនេះជាការសម្ងាត់មួយដែលខ្ញុំទើបនឹងបានច្បាប់អនុញ្ញាតឲ្យបញ្យលអ្នកទាំងអស់នៅពេលនេះបកហូគ្រោងបង្កើតខ្មែរថ្មីឡាវថ្មីនាំយកទៅជំនួសខ្មែរនិងឡាវនៅក្នុងស្រុកទាំងអស់អ្នកទាំង29អ្នកនេះជាឧទាហរណ៍ស្រាប់គឺជាអនាគតមេដឹកនាំឥណ្ឌូចិនថ្មីម្យ៉ាងទៀតបាហូបានចាត់បញ្ជូនបដូយឲ្យចូលទៅកាន់កម្ពុជាតាំងមូលដ្ឋានពីស្ពេញព្រៃរួចហើយតាំងពីឆ្នាំ1945មកម្ល៉េះហើយយើងយកលេសថាជួយខ្មែរវាកំទេចដេញបារាំងឆ្លៀតឱកាសដ៏ល្អនេះបដូយអាចមានពេលរៀនសូត្រឲ្យស្គាល់ភូមិសាស្ត្រនៃប្រទេសខ្មែរឲ្យបានគ្រប់ជ្រុងជ្រោយចំណែកឯភ្នាក់ងារចិត្តសាស្ត្រក៏ខំរៀនសូត្រឲ្យស្គាល់ចិត្តគំនិតចរិតជាពិសេសចំណុចខ្សោយរបស់ប្រជាជនខ្មែរឲ្យបានច្បាស់លាស់ប្រជាជនខ្មែរដែលនៅចុងកាត់មាត់យោគអ្នកស្រែចំការដែលនៅឆ្ងាយដាច់ស្រយាលអ្នកព្រៃភ្នំជាពិសេសក្រុមចៅព្រៃគឺពួកទាំងអស់នេះហើយដែលជាអ្នករងគ្រោះដោយសារអំពើអយុត្តិធម៌បណ្ដាលមកពីការជិះជាន់របស់រាជការពុករលួយនិងអ្នកមើលស៊ីសំណូកការបើកភ្នាក់ងារចារកិច្ចរបស់យើងហើយដំណឹងប្រាប់ទីកន្លែងហើយយើងនឹងបញ្ជូនភ្នាក់ងារចិត្តសាស្ត្រទៅបញ្យលរំដោះយកពួកនោះមកព្រមគឺយើងត្រូវចូលទៅញុះញង់ដើម្បីអនុវត្តតាមគ្រោងគ្លីរបស់បាក់ហូដែលថាបំបែកបំបាក់ដើម្បីគ្រប់គ្រងរួចហើយយើងនឹងឆ្លៀតបំពាក់នៅគោលជំហរលទ្ធិកុម្មុយនីសឥណ្ឌូចិនដែលស្អាតស្អំដែលយុទ្ធធម៌ដែលខំរកសេរីភាពឲ្យប្រជាជនក្រីក្រដែលត្រូវគេមើលងាយនៅតាមទីក្រុងយើងបានបញ្ជូនចារបរោះនិងចារនារីដែលមានការអប់រំយ៉ាងត្រឹមត្រូវមកចាត់មានតាំងពីដុកទ័រអង្ជីញើអង់ត្រប្រណ័រអ្នករិច្ចការទីហ៊ានអ្នកលក់ដូរជាងជួសជុលឡានអ្នកប៉ះកង់និងអ្នកលក់ត្រីជាដើមចារបរោះនិងចារនារីទាំងនោះខំរៀនសូត្រឲ្យស្គាល់គ្រប់ចំណុចខ្សោយរបស់ប្រជាពលរដ្ឋខ្មែរនៅគ្រប់មជ្ឈដ្ឋានយើងត្រូវចេះអត់ធ្មត់ឈានមួយជំហានម្ដងមួយជំហានម្ដងដោយប្រុងប្រយ័ត្នរងចាំឱកាសល្អសូមយើងកំទេចតាមចំណុចខ្សោយទាំងឡាយនោះយើងត្រូវតែលាក់កានេះឲ្យបានជិតជាតរាសប្ដាហ៍នេះបីខែម្ដងមិត្តមិត្តរបស់យើងរាយការណ៍មកប៉ះជាទៀងទាត់លទ្ធផលបានមកជាទីគាប់ចិត្តគឺគ្មានការអ្វីគួរឲ្យព្រួយបារម្ភទេតាទិញបន្តទៅទៀតថាសត្រូវទី1របស់យើងគឺបារាំងដែលមានអាវុធដ៏ខ្លាំងក្លាតែបារាំងនាំអាវុធទាំងនោះមកឲ្យយើងការពារប្រទេសទេតាបូដោយនៅតែមានលទ្ធភាពអាចកំទេចសត្រូវបានជារៀងរាល់ពេលដែលអាចធ្វើទៅបានតែយើងនៅតែសង្ឃឹមជានិច្ចថាអាចដណ្ដើមជ័យជំនះបាននៅថ្ងៃណាមួយខាងមុខជាមិនខានឥឡូវនេះយើងត្រូវតែលៃលោកបង្កើតខ្មែរថ្មីឡាវថ្មីបណ្ដាបណ្ដាដល់ពេលដែលយើងឈ្នះអាចដេញកំចាត់បារាំងពីឥណ្ឌូចិនបានហើយបករបស់យើងត្រូវតែបញ្ចូលនគរខ្មែរនិងឡាវមកក្នុងបកកុម្មុយនីសឥណ្ឌូចិនឲ្យបានតឹងពេលដោយមិនបាច់ចំណាយអាវុធនិងទ័ពទេប៉ុន្តែយើងត្រូវប្រយ័ត្នចំពោះខ្មែរ
យើងត្រូវប្រើអាវុធចិត្តសាស្ត្រឲ្យខ្លាំងព្រោះយើងមិនអាចយកជ័យជំនះដោយអាវុធទៅលើកងទ័ពខ្មែរបាននោះទេពិតមែនតែប្រជាពលរដ្ឋខ្មែរមានចរិតស្លូតបូតប៉ុន្តែបើធ្វើសង្គ្រាមខ្មែរជាមនុស្សស្វិតស្វាញរឹងតឹងទន់ទ្រាំនៅចំពោះមុខការអត់ឃ្លានធាតុអាកាសក្តៅត្រជាក់ភ្លៀងផ្គរនិងការលំបាកគ្រប់បែបយ៉ាងដូច្នេះយើងត្រូវអនុវត្តតាមគ្រោងគ្រាសំខាន់សំខាន់ដែលយើងបានរៀនរួចមកហើយគឺបំបែកបំបាក់ដើម្បីគ្រប់គ្រងជាសាសេកៃជីមានបដិវត្តកើតឡើងទើបជឿនលឿនមកឡំខាច់មិនមកឡំទានវ៉ាត្រូវធ្វើឲ្យសង្ឃឹមរួចសឹមជួយឲ្យមានសង្ឃឹមឡើងវិញសម្រាប់មនុស្សសច្ចរិតប្រសើរជាងទុកសត្រូវឲ្យនៅរស់ឈ្នះបានគ្រប់គ្រងចាញ់បានធ្វើជាសេដ្ឋីអន់ឡំវួរធ្វើឡំដៅរាសមកទេតោះជាសាយួនរបស់ខ្ញុំខ្ញុំវាយួនត្រឡប់ត្រឡុយទៅបាទពេលនោះយួនអៀងក៏លិនមកថាដូចជាស្រួលពេកតាទិញក៏បន្តទៀតថាយើងសន្និដ្ឋានរៀបខ្មែរសប្តាហ៍ថ្ងៃគឺនៅឆ្នាំ1947ដោយកូនពូពេដែលកំពុងដេកលក់ពុំដែលស្គាល់សង្គ្រាមទេចាំមើលដល់ពេលមានសង្គ្រាមផ្ទុះឡើងគាត់មុខតែលោតដូចត្រីក្នុងទ្រុងដែលរកផ្លូវចេញមិនឃើញឡើយចំណែកឯពួកខ្មែរអ្នកដឹកនាំវិញតាយើងមានបង្កប់អ្នកស៊ើបការឲ្យនៅធ្វើការជាមួយហើយបើសង្គ្រាមរវាងខ្មែរនិងយើងបន្តទៅទៀតបានយូរតែប្រសើរគឺយើងមានពេលនឹងបង្កើតខ្មែរថ្មីទៅជំនួសព្រោះហើយនេះហើយបានជាបកចាប់ដើមជ្រើសរើសយុវជននិងយុវនារីខ្មែរឲ្យទៅរៀននៅពេលកាលនេះតាទីនិយាយមកដល់ត្រឹមនេះក៏ក្រឡេកមកនាងទៀងនិងយុវជនខ្មែរ5នាក់ដែលជាបេក្ខជនលើកទី1ហើយញញឹមពេញចិត្តតារៀនខ្មែរគិតទល់នឹងយើងឬសមមិត្តលេធីសងសួរមានអ្វីជាការពិបាកឡើយតាទិញឆ្លើយព្រមទាំងពេតមាត់ដោយបញ្ជាក់នៅការប្រមាថរៀនខ្មែរជាពុនពេកហើយបន្តទៅទៀតថាប៉ុន្តែយើងប្រើពេលយូរបន្តិចដោយយើងត្រូវចេះប្រើការអត់ធ្មត់នេះឯងដើម្បីរងចាំចារជនរបស់យើងធ្វើការជាមួយមេដឹកនាំខ្មែរអ្នកទាំងនោះមានភារកិច្ចនឹងទៅអែបអបបញ្ចុកបញ្ស៊ីដើម្បីឆ្លៀតប្រើកលល្បិចធ្វើឲ្យអស់សង្ឃឹមរួចសឹមជួយឲ្យមានសង្ឃឹមវិញប៉ុន្តែបើមានបុគ្គលណារឿងទៅទឹងមុខមាត់យើងត្រូវតែកម្ចាត់អ្នកនោះចោលព្រៀនដើម្បីកុំឲ្យមានគ្រោះថ្នាក់សម្រាប់មនុស្សសច្ចរិតប្រសើរជាងទុកសត្រូវឲ្យនៅរស់ពេលវេលាកាន់តែខ្លីណាស់ទៅហើយនៅពេលនោះយួនអៀងក៏ធ្វើសំណួរជាចុងក្រោយទៅតាទិញថាតើយើងធ្វើសង្គ្រាមដេញបារាំងបើដូចយើងស្លាប់យ៉ាងច្រើនចំណែកគ្រប់សម្បត្តិត្រូវរលាយខ្ទេចខ្ទីសឹងអស់រលីងចំណែកខ្មែរវិញគេនៅសល់ទាំងគ្រប់សម្បត្តិទាំងប្រជាពលរដ្ឋយ៉ាងទៀតខ្មែរជាអ្នកកាន់ពុទ្ធសាសនានិងគោរពស្ដេចមានទំនោរថាយើងអាចគៀប្រជាពលរដ្ឋគេឲ្យចូលបកកុម្មុយនីសឥណ្ឌូចិនដែលជាបកប្រឆាំងនឹងស្ដេចនិងពុទ្ធសាសនាបាននោះទេមានបដិវត្តកើតឡើងទៅជាលឿនបានសេចក្តីថាយើងត្រូវលៃបន្លំធ្វើឲ្យខ្មែរមានបដិវត្តកើតឡើងប្រងព្រឹត្តរួចទៅយើងឈៀតបន្លំកំតិចបើដូចដល់នៅរស់ក្លឹបមានការពិសោធន៍មានបច្ចេកទេសផ្នែកសង្គ្រាមយ៉ាងត្រឹមត្រូវស្គាល់គ្រប់ជ្រុងជ្រោយនៃប្រេតព្រឹក្សាខ្មែរដូច្នេះមិត្តបងបងអាចបង្រៀនការដកស្រង់ពិសោធន៍ទាំងនោះដល់មិត្តបងប្អូនជំនាន់ក្រោយក្រោយចំណែកខាងចិត្តសាស្ត្រក៏ដូចដែរមិត្តបងបងអាចដកស្រង់ការពិសោធន៍របស់ខ្លួនមកបង្រៀនដល់មិត្តបងប្អូនពិចារកិច្ចដែលគេបានស្គាល់ពីចរិតទំនៀមទម្លាប់និងប្រពៃណីខ្មែរចំណែកឯទ្រព្យសម្បត្តិវិញយើងខាតបង់អស់មួយភាគតែយើងអាចរកមកវិញបាន5ភាគគឺនៅពេលណាប្រទេសខ្មែរមានសង្គ្រាមផ្ទុះឡើងទ្រព្យសម្បត្តិប្រទេសនេះគឺជារបស់យើងឈ្នះបានគ្រប់គ្រងចាញ់បានជាសេដ្ឋីប៉ុន្តែយើងត្រូវតែលាក់មុខឲ្យជិតដោយបញ្ចេញខ្មែរថ្មីជំនួសយើងជាវៀងកុំឲ្យខុសច្បាប់អន្តរជាតិឥឡូវនេះទ្រព្យសម្បត្តិកម្ពុជាយើងទុកឲ្យខ្មែរថែរក្សាឲ្យយើងសិនចុះយ៉ាងទៀតជារឿងសម្ងាត់បំផុតយើងត្រូវទាក់ទងប្រទេសថៃសូមឲ្យមេដឹកនាំថៃរក្សាសេចក្តីស្ងប់ស្ងៀមសូមកុំឲ្យថៃលូកដៃក្នុងបញ្ហាខ្មែរនិងយួនឲ្យសោះបាក់ហូសន្យាថាពេលណាកុំមុយនីសឥណ្ឌូចិនបានសម្រេចគោលបំណងជាស្ថាពរបាក់ហូនឹងសងគុណថៃឲ្យពេញចិត្តដោយប្រគល់ខេត្តខ្មែរដែលថៃធ្លាប់បានកាន់កាប់ឲ្យទៅថៃវិញបេក្ខជនទាំង29នាក់ដែលអង្គុយស្ដាប់ចំហមាត់បញ្ឈរចង្កឹះ
นึ่งจานบายเขียนยนในแนวเปียโปรพายหรือบ่ตาประเทียนเหมือนวันติงไรเปียเปกังก็เติร์ตแต่ลื้อแนวเป็นนิเตจำได้กัญญาเตียงแนวเป็นนุเปียเดตตาติงถาเมียนเหมือนจูนโบโดยหนึ่งจาระบราจาระเนรีเอาแต่ทัวร์กับการมาเพียบแนวประเทศหมายนุเนียงเมียนชื่อเติร์ตแต่ซ้อเรียกเปียกรัมเคลียร์แล้วองค์การเลิกบัญชีเอาตุนติงจำมนุษย์เนียงเตียงตุนติงจำมัดโดยสาริกาได้เมียนยนในเอาไว้ต่างอ่อนแต่เตียงมาไพ่ตรงปีชั้นก็ลองเอาชั้นมาเป็นรบวนโดยเจ็ดสับรัมยีเตียงกับบานพลวกระบอบองค์การนรกหมายบานเคยกาซาพลวกนี่แบบตัวนี้แต่เพื่อไอ้เจ้าขมายรุ่นเลี้ยจังทรัพย์สมบัติจังจีวิทย์ประชาชนยีเตียงเติบยลนอเปลี่ยจงไปจับตาติงเลือกได้จงเอาเนียงเตียงเนียงเตียงกราบหลังบัญชีกระดานมูลสินลักร้อยอ่านเอาไปให้ชนต้องอ้อในยีตามยื่นเข้มสมเลือกได้สนามหลังสมสัจจาพระนิเทียนจะเลือกที่ปียื่นเข้มสมและอาจกำบังนี่ลูกตราจะเป็นใสเมื่อน้องใบเลี้ยงนี่ยุนฮานอยชั่วเอียงก็กราบโชว์รุมฤทธาองคาเลือห้ามได้ขาดเป็นอายเมียนสายหาเชียสไรไลเป็นนายจับการศึกษาไปขจรจังมาภัยพงบุญเนี่ยเราวิ่งมากันเมียตะพูวิ่งดำใบหนึ่งรีบกากู้สกอจะมุ่งไปขจรยุ่มจะได้ขาดยุ่มเอียงคลายปรุงเรียนต่อตุติธาสมัครเม็ดต่างอ้อบานเรียนโสดดังแผนกาอากำบังต่างอ้อหายบานเมียนสมัครเม็ดนามเนี่ยบัดลุยรัดเช่นบิ๊กไซร์ยะองการเลิศเต้าแต่จักกาตามสำรับลูกตาแต่บานรักไงตีมวยแค่นีนาชนะมาปันสมบูรณ์ร้อยสายสับสมบัยกัญญาเตียงสมเลียกณะกรรมการหนึ่งเม็ดเพื่อดำนาดาวจึงต่อการภูมิจงเพลย์จะภูมิกำนาดดำไม่สมเลียปุกมาได้บอกโอนเตรียมเชิงดำนาเต้าเปียกั้งได้เกิดโครงตุกแนวไงตีใบแค่นีนาชนะสายสับสมบัยนุกเปียกใบเงี้ยหมอดอลยังชุบชุมคณีตะทูเตียนาหาเนียงเตียงเมียนตึงมุกสูดอาจกำบังดาวเรียนจำแจพี่สลานโยบายเมาเนียงมันเห็นพระนุนาลายเนียงเตียงนึกเคยหลังเว้นแนวอนุสาวรีย์จ่าจังประมาณกาบินเนียงแนวโต้ฟลับบางตามแบบปกตัวเนียงแก่โต้ทอทายบังคุมเปรี้ยจำมัดตั้งแต่ปีอายุประมวยของปีชั้นเนียงนึกเคยแนวทนายมวยนุ่มเป็นแต่ตามแบบปกตัวบังเคยโกนสะโลกปรองปรองอ่านสตราสกฤตเรื่องเจ้าสุโตเจและเพื่อเนียงองคุยสับอย่างชั่วจัดเนียงจองอ่านโดยเกดายนเปนุเนียงก็โจจะถวายบังคมหลวงครูซองเรียกประเนียมเรียกสู้ท่าตาเธออย่างมาได้เติบอ่านสตรานิกาประครูซองเรียกตรงเปรียสมรูลหรือหาพระองค์ตรงเมียนเทระลิกาถาที่เต่าเรียนก่อข้อโนโมชันตาเนียงจองเรียนหรือเจเนียงเตียงสายเมียนเรียเรียถาขนมประการนะจองเรียนประครูตรงเนี่ยได้ลือจำลายนี่เพราะตั้งแต่ปีดาวมาบรรดาเมียนเหลี่ยมขมายกัมพูชีกราวนาเรียนสอนเต้พระครูก็เมียนเทระเดกาสู้อยู่บ่อนเต่าตากุมมณะเชียตุกตุกก็เมียนเจตเรียอเชียไกรเลงก็สมรักประเทศโกนไซเชียโกนซะหลวงครูสองเทเนี่ยเตียงกัดเสาะลงส่งเหมือนลำฝึกปรองทำใบสำรวจกาโจเรียนนอริยาเฟลมุชนามกวดเนี่ยเตียงเรียนเจอานเจสเซเจทเวลเลยญี่ปุ่นลูกครูจดเคยในชนะกอบัญชูนอยเนียงเรียนนอสลารอดต่อตัวเตี้ยของชนะมาปันประมูลร้อยสามสับประบายถ้าชนะมาปันประมูลร้อยสายสับเนียงประลองโจเรียนสลาประทับมาศึกษาเอ็นดูเจนบรังจบบ้านในปียี่หลายเยี่ยมาได้เหมือนของวอลกรุ๊ปชมพูกัดกระจองอยเนียงชาวเรียนแต่เอาปุ๊บเป็นหยดพร้อมได้ปลุกได้เพื่อแต่บัญชูนคนใช้เต้ากระวิ่งดังไม่บรรทออการศึกษาดังเมียนสมงายว่าไปกิโลเมตรปีที่หลุมนั้นคือช่ายการช่ายนับไปนู่นในช่ายในชั้นนู้นยังเตียงเท่าแต่จากเช่นปีอภิมาได้ดังไม่บรรทออการศึกษาเชื่อมโยงคนสักหน่องขณะจมูกเขี้ยสมานไทยเตียงจุดเพราะแต่กลัวช่ายได้ร่วมเมียนชั่วจิตใจกลายมาอยู่บนเต็มเติบยังเตียงเสียแปะหนึ่งตุกสาวเวงเบียดตุกร้าวจิตใจตัวเองดังนั้นในโรคจิตข้างหนึ่งเงียบซาหรือแหกคลาคลาลุยเป๊ปเฉยสำลักสำลังครัวซาตากึมบันนะได้บันดาลไอ้คนใส่กระม่อมเรียนโซอย่างนี้มาได้ยังเตียงสำหรับตึกในจินยงงาบได้ตรัมเมนบ้านจุโปเปียเดียมดามหนึ่งประมาทปีสำนักเนี่ยพองถึงป่วงแต่ตุกเนียงเมนโรเวลจุโปเรื่องนี้เต้กระทันถึงจูนครูยุนมาบังเรียนเพศศาสตร์
ដល់កូនស្រីគាត់នៅគ្រប់ពេលវិស្នាការទៀតផងលទ្ធផលបានសម្រេចដោយកើតឃើញកូនស្រីបានចេញធ្វើគ្រូបង្រៀននៅឆ្នាំ1946រៀបបែកគ្នានេះនាងទៀងនឹកឃើញអនុស្សាវរីយ៍ដ៏ជូរចត់នាងនឹកអាណិតឪពុកម្ដាយនាងខ្លាំងពេកពីព្រោះឪពុកនាងចង់ឲ្យនាងរៀនចេះដឹងទើបនាងត្រូវព្រាត់ចេញពីគ្រួសារឆ្ងាយសាន់ឆ្ងាយព្រមទាំងស្មានសង្ឃឹមជួបគ្នាវិញទេបណ្ដាលពីអស់សង្ឃឹមនាងក៏អោបឪពុកយំហើយយំទៀតពេលនោះនាងដឹងថាឪពុកនាងក៏តឹងទ្រូងចំពោះនាងដែរគាត់ជាមនុស្សនឹងណោនិយាយតិចប៉ុន្តែមានន័យទូលំទូលាយគាត់សញ្ជឹងគិតមើលសន្ទុះទៅគាត់និយាយលងលោមកូនស្រីរបស់គាត់ថាអាទៀងហើយកុំកាត់ទុកអីពេលណាកូនរៀនចេះចប់កូននឹងវិលត្រឡប់មកជួបឪវិញទីតាដោយអាណិតឪពុកខាងពេកនាងកញ្ញាទៀងក៏ស្រែកយំវង្វេងសុំព្រិចគិតដល់ពាក្យប្រមានរបស់ទាំងមៀងវ៉ាន់ទីងនិងយួនធម្មវ៉ាន់អៀងក៏ផ្លិតមាត់ធ្ងោថាអើអើពេលចប់កម្មសិក្សាខ្ញុំមិនអាចមកជួបម៉ែឪបងប្អូនឡើយជាពិសេសខ្ញុំត្រូវរៀបការគូស្រករជាមួយយួនជាដាច់ខាតរឿងលោកគៀងអិនជាគូដណ្ដឹងរបស់ខ្ញុំនោះរូវផាឈប់តែព្រឹមនេះចុះឬពាក្យរៀបការគូស្រករជាមួយយួនព្រៀមដោយកំភ្លើងធំបាញ់ចំក្បាលគ្រប់គ្រប់គ្នាម៉ែឪបងប្អូនញាតិសាលោហិតជ្រួលច្របល់ក្តាប់ដៃខំថ្មិញមានកំហឹងជាយ៉ាងខ្លាំងចំពោះច្បាប់យួនយៈមិញដែលចេញបង្ខំមិនទំនងយ៉ាងនេះដូច្នេះគ្រួសារតាគឹមវណ្ណៈក៏សម្រេចចិត្តជាបន្ទិនថាត្រូវតែបញ្ជូននាងទៀងចេញពីដែនដីរំដោះចូលទៅកាន់ទីក្រុងប្រវីនដែលមានរដ្ឋការបារាំងគ្រប់គ្រងបងប្អូនបានតតាមរវិធានាជាញឹមអ៊ុំសាគឺការមិនចំសំសំសំដៃតែគួរបំផុតជុំហើយអលូនីមានមេតសានជីគ្រប់ប្រមាណចាននេះក៏វិញដែរដូច្នេះសូមស្វែងតែប៉ុណ្្នេះសិនថ្ងៃក្រោយខ្ញុំនឹងបន្តដល់វគ្គការគិតចេញពីកណ្ដាប់ដៃជួនយៈមិញបាទតើនិយាយពីបានយ៉ាងណាទៅតាមចាប់បានទេឬក៏មិនសូមរងចាំស្ដាប់តទៅទៀតរឿងនេះកំពុងតែពីរោះតែដោយពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់តែត្រឹមនេះសូមអរគុណនិងជម្រាបលា